សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះផងដែរគឺបង្ហាញអ្នកទាំងអស់គ្នាទាក់ទងនឹងការ design cover page ក៏ដូចជា cover Facebook ជាដើមលុះត្រាណាយើង design ទៅកុំឲ្យវាដាច់លើដាច់ក្រោមគឺយើងមើលទៅដកយើងពេលយើងចូលមើលទៅវាពេញអញ្ចឹងណាហើយអានេះសម្រាប់យើងចូលមើលក្នុង computer ហើយនេះមួយទៀតគឺយើងសម្រាប់ចូលមើលក្នុងទូរស័ព្ទដៃណាវាយើងមើលទៅវានៅសល់ space ធំអញ្ចឹងមែនប៉ុន្តែយើងមើលក្នុង computer គឺវាពេញធម្មតាទេហើយដើម្បីយើង design អញ្ចឹងបានយើងត្រូវតែមុនដំបូងយើងត្រូវតែស្គាល់ពីទំហំវាឲ្យបានត្រឹមត្រូវកុំឲ្យយើង design ទៅវាដាច់នេះទំហំនេះចង់បង្ហាញពីរទំហំទី1គឺអាពណ៌នេះពណ៌ត្រួយចេកនេះគឺយើងវាយនេះយើងវាយលេខនេះមក820គុណនឹង462អានេះមានន័យថាទំហំទាំងមូលប៉ុន្តែអ្វីដែលយើង design នៅកុំឲ្យវាដាច់មើលក្នុង computer នេះវាឃើញតែប៉ុណ្ណេះអាហ្នឹងបើយើងអត់ចុចទេពេលយើងបើក computer មកគឺវាឃើញតែប៉ុណ្ណឹងប៉ុន្តែយើងចុចជីមកគឺឃើញឃើញវានៅសល់ space ធំនេះអាហ្នឹងគឺទំហំនេះទំហំទាំងមូលហ្នឹងអាហ្នឹងទំហំទាំងមូលដើម្បីយើងចូលមើលក្នុងទូរស័ព្ទដៃទៅក៏វាឃើញដែរវាឃើញវាទំហំវាពេញនឹង cover យើងស្អាតហ្មងណាអញ្ចឹងគឺយើង design ក្នុង computer គឺយើងវាយតែលេខនេះមួយទៀតមក820គុណនឹង312អញ្ចឹងយើងចូលទៅអនុវត្តក្នុង Photoshop ទាំងអស់គ្នាហើយមុនដំបូងយើងគ្រាន់បើក Photoshop មកចុច create ហើយនេះគឺដោយសារទំហំនេះធ្លាប់វាយរួចហើយយើងវាជាប់បើអ្នកមិនទាន់បានវាយទេគឺយើងគ្រាន់តែវាយលេខនេះបានហើយយើងចុច create អានេះមានន័យថាទំហំទាំងមូលហើយដើម្បីយើង design កុំឲ្យដាច់គឺយើងត្រូវនេះអាទំហំខៀវនេះគឺយើង design ទៅយើងដាក់ក្នុង computer ទៅវាមើលទៅវាចេញក្នុងទំហំក្នុង computer ណានេះវាឃើញតែទំហំប៉ុណ្ណេះទេដាក់ក្នុង computer អញ្ចឹងយើងត្រូវតែវាយទំហំនេះមួយទៀតនេះ820គុណនឹង312អញ្ចឹងយើងគ្រាន់តែចូលក្នុង Photoshop មកយក rectangle មកគូមកប៉ុណ្ណឹងមកហើយយើងវាយលេខនេះមក820គុណនឹង312ហើយប៉ុណ្ណឹងមកយើងចុច enter ហើយប៉ុណ្ណឹងមកយើងគ្រាន់ចុច control ហើយនឹង layer ទាំងពីរនេះមកជាប់គ្នាហើយយើងចូលទៅមូល tool វិញហើយយើងចុចដាក់វានេះមកវាស្មើប៉ុណ្ណឹងមកហើយប៉ុណ្ណឹងហើយបងប្អូនកុំភ័យយើងគ្រាន់តែចូលទៅក្នុង Google ហើយខ្វាយអានេះចោលយើងគ្រាន់ចូលទៅក្នុង Google ដើម្បីយើង down template គេមកយើងគ្រាន់តែកែទៅវាបានហើយអញ្ចឹងយើងគ្រាន់វាយពាក្យ prefix នេះវា load មក prefix ហើយកន្លែងនេះយើងគ្រាន់តែចុច PSD មកគឺយក Photoshop អញ្ចឹងយើងគ្រាន់តែវាយថា cover Facebook នេះយើងយកគ្រាន់យក cover Facebook banner នេះមកនៅក្នុងនេះគឺចង់បង្ហាញអ្នកទាំងអស់គ្នាបន្តិចរូបភាពទាំងអស់នេះយើងអាចយកទៅកែក្នុង Photoshop បានប៉ុន្តែអាចចេញរូបមកុដនេះមានន័យថាយើង down free បានទេមានន័យថារបស់គេលក់ប៉ុន្តែអត់ចេញអត់មានឃើញមកុដទេគឺយើង down បានសេរីឥឡូវឧទាហរណ៍យើងចង់ down អានេះមួយdown អាណាក៏បានដែរដែលអ្នកទាំងអស់គ្នាស្រឡាញ់ហើយឧទាហរណ៍យើងចង់ down អានេះចុះហើយប៉ុណ្ណឹងមកយើងគ្រាន់តែចុច down អញ្ចឹងមកនេះបើសិនបើអ្នកមាន IDM គឺយើងគ្រាន់តែចុច down អញ្ចឹងមកគឺវា load មកឲ្យហើយប៉ុណ្ណឹងហើយយើងគ្រាន់ចុច open មកគឺយើងចុចបើក Photoshop នេះហើយដល់កន្លែងហ្នឹងមកអ្នកទាំងអស់គ្នាបើសិនបើអ្នកទាំងអស់គ្នាចង់កែឧទាហរណ៍ចង់កែកន្លែងណានេះមួយយើងគ្រាន់ឈរលើ move tool មកហើយចុចលើលើវាហ្នឹងមកគឺវានេះ load មកឲ្យហើយឈ្មោះស្អីគេនេះagency នេះ បើ
បើសិនបើអ្នកទាំងអស់គ្នាចង់លេង style ឧទាហរណ៍កន្លែងនេះ style អ្នកទាំងអស់គ្នាអីអានេះយើងគ្រាន់តែចុចលើវានឹងមកคลิกវានឹងមកនេះដោយសារវាអត់មាន font អាហ្នឹងអញ្ចឹងយើងគ្រាន់តែចុច OK មកប៉ុណ្ណឹងហើយយើងចុចអូសលើវាឧទាហរណ៍កន្លែងនេះយើងចង់លេខ style អីដាក់កំពុងចាមអញ្ចឹងមកកំពុងចាមប៉ុណ្ណឹងមកហើយកន្លែងនេះយើងចង់លេងស្អីទៀតយើងក៏ឈរលើវានឹងមកហើយចុចលើអក្សរដែលយើងចង់កែហ្នឹងណានេះគឺវា load ឲ្យហ្មងគឺវា load ឲ្យមកដល់កន្លែងមកអញ្ចឹងយើងគ្រាន់ចុចload មិញវា load អី load ទៅយើងគ្រាន់ចុច OK ទៅវាបានឲ្យដោយសារនៅក្នុង computer យើងអត់មាន font ដូចវាអញ្ចឹងយើងឧទាហរណ៍កន្លែងនេះយើងសរសេរអីដូចជា style ចង់ style អី Facebook នេះអ្នកទាំងអស់គ្នាបើសិនវាទៅសេ Facebook អញ្ចឹងមកប៉ុណ្ណឹងមកហើយកន្លែងនេះបើសិនបើយើងចង់កែទៀតយើងគ្រាន់តែចុច select លើវាអញ្ចឹងមកហើយយើងឧទាហរណ៍ Facebook យើងឈ្មោះអីឧទាហរណ៍ជ័យភានិតចេញមកប៉ុណ្ណឹងមកប៉ុន្តែយើងអត់ចង់បាន font អក្សរហ្នឹងយើងចង់បាន font អក្សរផ្សេង font ផ្សេងឧទាហរណ៍ area អញ្ចឹងទៅ area យើងអុំមកលើនេះ Arial Mole អញ្ចឹងមកអញ្ចឹងដើម្បីបានអក្សរធំណាហើយកន្លែងនេះមួយទៀតនេះខាងក្រោមនេះបើសិនបើអ្នកទាំងអស់គ្នាចង់កែទៅជាអ្វីក៏បានដែរចង់ទៅសេស្អីគ្រាន់យើង edit របស់គេណាអញ្ចឹងយើងគ្រាន់តែអូសលើនឹងមកអូសលើរបស់គេ select នេះគ្រាន់វាបើសិនបើយើង select ទៅវា load ឲ្យ OK យើងគ្រាន់ OK ទៅដោយសារក្នុង font computer យើងវាអត់មាន font ដូចគេអញ្ចឹងយើងគ្រាន់ចុច OK មកយើងវា load ទៅ font អីផ្សេងហើយប៉ុណ្ណឹងយើងអាចលុបចោលយើងទៅសេឥឡូវកន្លែងនេះយើងគ្រាន់ដាក់ website អីវាមួយមកដែលយើងចង់បានណាឧទាហរណ៍សេ Facebook បញ្ចប់លុបអក្សរធំអញ្ចឹងយើងគ្រាន់ចុច facebook.com ប៉ុណ្ណឹងមកហើយ slash ជ័យភានិតអីចឹងមកអាហ្នឹងគ្រាន់ឧទាហរណ៍ណាហើយ youtube.com/ ជ័យភានិតអីចឹងមកប៉ុណ្ណឹងបានហើយនេះគឺវាបានប៉ុណ្ណឹងហើយបើសិនបើក្នុងនេះអាកន្លែងលេខទូរស័ព្ទបើសិនបើយើងចង់ដាក់លេខទូរស័ព្ទយើងគ្រាន់តែចុចអាកន្លែង tick ហ្នឹងមកហើយយើងយកមកអូសលើវាអញ្ចឹងមកវាបានហើយយើងអាចឲ្យយើងកែនេះវាសំខាន់នេះពេលយើងអូសទៅ font យើងអត់មានវា load ឲ្យ OK អញ្ចឹងយើងគ្រាន់តែចុច OK តាមវាទៅវា load មក font អក្សរយើងវិញហើយដែលមាននៅក្នុង computer យើងណាអញ្ចឹងឧទាហរណ៍យើងដាក់លេខទូរស័ព្ទយើង071អញ្ចឹងមក5693ដើម88អញ្ចឹងមកប៉ុន្តែអាកន្លែងនេះបើសិនយើងមិនចង់ដាក់ទេយើងអាចលុបចោលបាននេះចុចលើ Move Tool នេះវា load ឲ្យបើយើងមិនចង់ដាក់ទេយើងអាចលុបចោលបានបើយើងចង់ដាក់យើងគ្រាន់តែចុច edit វាមកនេះយើងយក tick នឹងមកយ៉ា sorry ហ្នឹងមកបើយើងមិនចង់ដាក់ទេយើងអាចលុបចោលបានយើងគ្រាន់តែចុច tick លើវានឹងមកវា load ឲ្យអានេះអា logo នេះក៏បានដែរយើងលុបចោលហើយប៉ុណ្ណឹងហើយបើសិនបើអ្នកទាំងអស់គ្នាចង់យករូបស្អីមកដាក់ក៏បានដែរនេះនៅលើអាផ្ទាំងពណ៌សនេះយើងគ្រាន់តែចុចលើអាផ្ទាំងពណ៌សនឹងមួយមកគឺវា load ឲ្យនេះវា load ឲ្យហើយឥឡូវឧទាហរណ៍យើងចូលយកទៅយករូបភាពយកមកដាក់ទៅឧទាហរណ៍យករូបនេះមកដាក់មួយមកយើងដាក់លើនឹងសូមបញ្ជាក់កន្លែងនេះ
អ្នកទាំងអស់គ្នាទេកន្លែងនេះអ្នកទាំងអស់គ្នាកុំខ្វល់ដោយសារនៅក្នុងនេះអាត្មា connect នៅក្នុង Photoshop កាមេរ៉ា RAW អញ្ចឹងគ្រាន់ពេលយើងលើករូបភាពមកវាចូល file RAW មកអញ្ចឹងយើងគ្រាន់ចុច OK ទៅបើអ្នកទាំងអស់គ្នាអត់មាន connect ទេគ្រាន់បើកមកគឺវាចេញធម្មតាចេញមកហើយចេញចឹងមកអ្នកទាំងអស់គ្នាអាច save បានយើងដាក់ក្នុងនឹងរួចណានេះដោយសារមិញវាចេញជាហេប៉ុន្តែយើងឈរលើហ្នឹងយើង connect តែមួយមកហើយយើងយករូបភាពមកដាក់ពីលើមកនេះរូបភាពមិញដាក់ប៉ុណ្ណឹងមកហើយបើសិនអ្នកទាំងអស់គ្នាមិនចង់បានប៉ុណ្ណឹងទេចង់បានបរិយតិចទៀតតាមតែចិត្តអ្នកទាំងអស់គ្នាទៅហើយប៉ុណ្ណឹងបានហើយប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាអាច save បាន save ចុច file ចុចពាក្យ save as រូបភាពអ្នកទាំងអស់គ្នាចង់ដាក់លើណាក៏បានដែរដាក់ស្អីគេឈ្មោះស្អីគេ cover អញ្ចឹងទៅតាមតែចិត្តអ្នកហើយកន្លែងនេះយក JPEG នេះ JPEG ប៉ុណ្ណឹងមកយើង save យ៉ាដោយសារវាជាន់គ្នាអញ្ចឹងយើងដាក់ cover ប៉ុណ្ណឹងហើយយើងដាក់យ៉ា cover ប៉ុណ្ណឹងហើយយើងដាក់លេខ1ទៀតមកដោយសារនេះវាមាននេះ cover នេះមួយអីយើងអញ្ចឹងវាជាន់គ្នាអញ្ចឹងគ្រាន់ចុច OK មកបានហើយចុំច្រើនมั้យនេះយើង design មិញបានហើយប៉ុន្តែបើសិនបើយើងយកទំហំនឹងទៅដាក់ក្នុងcover យើងវាដាច់អញ្ចឹងយើងត្រូវយកអាហ្នឹងទៅដាក់ក្នុងPhotoshop ដែរនេះអា link អានេះមិញដែលយើង design ទំហំសាយវារួចណាអញ្ចឹងយើងគ្រាន់យកដាក់ពីលើអញ្ចឹងមកអានេះយើងកុំខ្វល់អ្នកទាំងអស់បើអ្នកទាំងអស់គ្នាទាន់ connect នេះវាត្រូវដែរគឺវាត្រូវតែទំហំប៉ុណ្ណឹងហ្មងនេះទំហំនេះទំហំនេះពេលយើងដាក់ក្នុង page យើងក៏ដូចជាក្នុង Facebook ទៅវាអត់ដាច់ទេយើងគ្រាន់លើកដាក់អញ្ចឹងមកហើយនេះវាត្រូវទំហំហ្នឹងមកទៅបើសិនបើអ្នកទាំងអស់គ្នាមិនចង់ឲ្យអានេះឃើញសទេចង់ឲ្យវាស៊ីក្នុងស៊ីនឹងអា cover នេះណាស៊ីពណ៌នឹងអានេះយើងគ្រាន់តែចុចលើ background យើងចុចជាន់នេះមកហើយចុចចូល color overlay ហើយប៉ុណ្ណឹងមកយើងគ្រាន់តែចុចជាន់នេះហើយគ្រាន់ចន្លងពណ៌វាមកវាបានហើយនេះចន្លងពណ៌ឲ្យស៊ីគ្នាណានេះវាបានហើយយើងដោះនេះចោលក៏បានមិនដោះក៏បានបើយើងមិនដោះគ្រាន់ឃើញស្នាមតិចបើយើងដោះទៅក៏ស្អាតដែរហើយប៉ុណ្ណឹងមកយើងអាច save បានចុច save ចុច save JPEG មកយើងសេអីសេទៅដាក់អញ្ចឹងមកនេះទំហំដែលយើង save មិញណានេះឥឡូវយើងចង់ដឹងថាវាដាច់ឬអត់យើងចូលទៅក្នុង Facebook យើងទាំងអស់គ្នាឥឡូវឧទាហរណ៍នេះក្នុង page យើងអីចាចូលក្នុង Facebook ស្រួលចេះនេះអាហ្នឹងយើងយកទៅដាក់ក្នុង page យើងក៏មិនដាច់ដាក់ក្នុង Facebook យើងក៏មិនដាច់ដែរឥឡូវ open ចាំតិចនេះវាប៉ុណ្ណឹងវាអត់ដាច់ទេប៉ុណ្ណឹងណាឥឡូវឧទាហរណ៍យើង save ចានេះវាអត់ដាច់ទេវាចេញមកទាំងអស់អញ្ចឹងណាមកស្អាតមកហើយក្នុងវីដេអូនេះផងដែរគឺមានតែប៉ុណ្ណឹងបើសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អ្វីអាច comment សួរនៅខាងក្រោមវីដេអូនេះបាននឹងបកស្រាយជូនអ្នកទាំងអស់គ្នាកាន់តែលម្អិតណាសូមអរគុណ